នេះហើយជីវិតពិតជាគ្មានខ្លឹមសារមែនវិលវល់ដូចផ្សែងវង្វេងគ្មានទិសដៅប្រៀបដូចស្រមោលតែតង់បាត់ទៅអ្វីដែលសល់នៅគឺក្តីឈឺចាប់គួអើយសោកស្ដាយកាយលាចាកលោករូបកាយកើតមកមានរូបជាគ្នាបញ្ចក្ខន្ធនេះហើយឃាតកជាមីសំឡាប់យើងគ្រប់គ្នាគ្មានពេលលួងឡើយខ្ញុំសែនស្រណោះមិនអស់អាឡ័យកាលពីក្មេងវ័យរឹកឆ្មាងកន្តើយមិនបានរក្សាព្រះមាតណាដាអើយជាតិនេះហួហើយម៉ែអើយមេត្តាអភ័យស្ដាយអើយសែនស្ដាយខានបានរួក្បែរធ្លាប់ស្រង់ក្លិនម៉ែតាំងពីក្មេងវ័យកូនចង់សងគុណដល់ព្រះម្ចាស់ថ្លៃបងប្អូនប្រុសស្រីជាថ្មីម្ដងទៀតកូនសូមលើកហាត់ក្រាបនេះអ្នកម្ដាយចិត្តកូនសែនស្ដាយមិនគួរប្រត់គ្នាតលាចាកបងប្អូនរួមទាំងពួកញាតិវេលានេះឃ្លាតជាកម្មរបស់កូនរួក្បែរធ្លាប់ស្រង់ក្លិនម៉ែតាំងពីក្មេងវ័យកូនចង់សងគុណដល់ព្រះម្ចាស់ថ្លៃបងប្អូនប្រុសស្រីជាថ្មីម្ដងទៀត
นโสมเลิกหัดกราบนี่เนี่ยบ่ได้จัดโกนแสนสดายมันกูโปรดเคลียดเลียจังบ้องโปนรวมเต็มพุงเงียดเวลีนิ่งเคลียดជាកម្មរបស់កូនជាតិក្រោយមានពិតកូនផ្សងជួបទៀតជួបម៉ែគ្រប់ជាតិកុំឃ្លាតបងប្អូនគុណម៉ែធំណាស់មានអ្វីតបស្នងគុណបងគុណប្អូនសូមសងគិតក្រោយ